បាទសួស្តីបងប្អូនថ្ងៃនេះយើងចូលចំណុចទី2គឺតម្រូវប្រាសាទសត្វឥតឆ្អឹងកងបាទដែលនៅក្នុងចំណុចទី2នេះមានទី1គឺតម្រូវប្រាសាទប្រូទីសបាទយើងនឹងស្វែងយល់ថាតើប្រូទីសដែលមានដូចជាប៉ារ៉ាមេស៊ីហើយនិងអាមីបតើវាមានប្រព័ន្ធប្រាសាទបែបម៉េចហើយចំណុចទី2គឺយើងនិយាយអំពីប្រព័ន្ធប្រាសាទរបស់អ៊ីតបាទតើវាទទួលព័ត៌មានឆ្លើយតបព័ត៌មានដោយរបៀបណាហើយចំណុចទី3យើងនឹងទៅស្វែងយល់ពីតម្រូវប្រាសាទរបស់សត្វជន្លេនបាទហើយនឹងចំណុចចុងក្រោយគេគឺយើងនឹងស្វែងយល់ពីតម្រូវប្រាសាទរបស់សត្វកណ្ដូបបាទអញ្ចឹងក្រោយពីរៀនទាំង4ចំណុចនេះចប់បងប្អូនអាចបញ្យល់ពីតម្រូវប្រាសាទរបស់ប្រូទីសអ៊ីតជន្លេននិងកណ្ដូបបានត្រឹមត្រូវហើយទី2គឺបងប្អូនអាចប្រៀបធៀបវាថាតើពីរវាងប្រូទីសទៅអ៊ីតទៅជន្លេននិងកណ្ដូបខុសគ្នាដោយចំណុចណាខ្លះបាទអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅចំណុចទី 2.1 តែម្ដងដែលនិយាយពីតម្រូវប្រាសាទប្រូទីសបាទអញ្ចឹងដូចតែបងប្អូនបានឃើញនៅក្នុងវីដេអូមួយនេះវាមានសត្វប៉ារ៉ាមេស៊ីមួយបាទដែលជាប្រូទីសសត្វហើយនឹងនេះគឺជាអាមីបបាទអញ្ចឹងរវាងអ្នកទាំងពីរនេះគឺវាជាសារពាង្គកាយឯកកោសិកាដូចគ្នាបាទអញ្ចឹងសំណួរទី1ដែលលោកគ្រូចង់សួរបងប្អូនតើបើវាជាសារពាង្គកាយឯកកោសិកាតើវាមានណឺរ៉ូនដែរឬទេបាទពីព្រោះយើងកំពុងតែស្វែងយល់ពីប្រព័ន្ធប្រសាទរបស់ពួកវាចឹងបើវាជាសារពាង្គកាយឯកកោសិកាវាអត់មានណឺរ៉ូនទេពីព្រោះរាងកាយមួយគឺកើតឡើងពីកោសិកាតែមួយហ្នឹងណាបាទប៉ុន្តែវាអាចមានអ្វីជំនួសណឺរ៉ូនដើម្បីទទួលយកព័ត៌មានហើយឆ្លើយតបចឹងបងប្អូនសាកគិតមើលនៅក្នុងវីដេអូហ្នឹងថាតើវាមានរបស់អ្វីដែលសំខាន់សម្រាប់ដើរតួនាទីជាប្រព័ន្ធប្រសាទរបស់វាបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺបងប្អូនបានឃើញថាតាប៉ារ៉ាមេស៊ីគឺវាមានរោមញ័រណាហើយចំណែកឯអាមីបគឺវាមានជើងបញ្ឆោតអញ្ចឹងយើងមើលទាំងអស់គ្នាយើងឃើញសារធាតុគីមីរបស់វាចេះតែហូរទៅមុខបាទដើម្បីពាត់ចាប់ចំណីមួយនេះបាទហើយចំណែកឯប៉ារ៉ាមេស៊ីវិញវាមានរោមញ័រឃើញទេវាមានរោមញ័រវាក់វើកអញ្ចឹងបាទអញ្ចឹងនៅក្នុងប្រូទីសមួយចំនួនដែលមានដូចជាប៉ារ៉ាមេស៊ីនិងអាមីបហ្នឹងគឺវាអត់មានកោសិកាណឺរ៉ូនសម្រាប់បញ្ជូនអង្គភ្លុចអីទេប៉ុន្តែតម្រូវប្រាសាទរបស់វាគឺប្រព្រឹត្តទៅដោយបើប៉ារ៉ាមេស៊ីគឺវាមានរោមញ័របាទជាសរីរាង្គវិញ្ញាណរបស់វាសម្រាប់ទទួលសម្រាប់អីចឹងទៅហើយចំណែកឯអាមីបគឺវាមានសារធាតុគីមីពិសេសនៅក្នុងកោសិការបស់វាសម្រាប់តម្រូវទទួលយកព័ត៌មានពីមជ្ឈដ្ឋានខាងក្រៅបាទដែលវាចេះតែហូរទៅមុខក្នុងលំនាំមួយជាជើងបញ្ឆោតដើម្បីពាត់ចាប់ចំណីបែបហ្នឹងបាទណាអញ្ចឹងនេះគឺជារបៀបតម្រូវទទួលយកព័ត៌មានមួយរបស់ប្រូទីសដែលមានប៉ារ៉ាមេស៊ីនិងអាមីបបាទដែលវាប្រើរោមញ័រចំពោះប៉ារ៉ាមេស៊ីហើយចំពោះអាមីបគឺវាប្រើសារធាតុគីមីពិសេសនៅក្នុងកោសិការបស់វាហ្នឹងដើម្បីទទួលយកហើយនឹងឆ្លើយតបទៅនឹងព័ត៌មានហើយអាចនឹងចាប់ចំណីបានទៀតផងបាទនេះគឺជារបៀបតម្រូវប្រាសាទមួយរបស់ប្រូទីសបាទអញ្ចឹងយើងមើលតទៅទៀតបាទឃើញទេអញ្ចឹងយើងឃើញថាត្រង់ចំណុចខ្លឹមសារមេរៀនគឺគេថាប្រូទីសគ្មានប្រព័ន្ធប្រសាទពិតប្រាកដទេហើយប្រូទីសខ្លះទៀតមានរោមញ័រដែលមានន័យដូចជាប្រព័ន្ធប្រសាទអញ្ចឹងយើងឃើញមិញគឺជាប៉ារ៉ាមេស៊ីនឹងឯងបាទហើយប្រូទីសខ្លះទៀតមានធាតុកោសិកាដែលជាសរីរាង្គវិញ្ញាណដែលវាជួយទទួលដឹងហើយនឹងអាចឆ្លើយតបទៅវិញបានដោយធ្វើជាជើងបញ្ឆោតដូចជាអាមីបជាដើមនេះជើងបញ្ឆោតវានេះណានេះជើងបញ្ឆោតរបស់ពួកវាហើយបាទ
ហើយនេះគឺជាប៉ារ៉ាមេស៊ីដែលវាមានរួមញ័រដែលបងប្អូនបានឃើញនៅក្នុងវីដេអូមិញបាទឃើញទេអញ្ចឹងពួកវាជាសារពាង្គកាយឯកកោសិកាវាអត់មាននឺរ៉ូនវាអត់មានកោសិកាប្រសាទដូចមនុស្សយើងទេបាទប៉ុន្តែវាមានរបស់ពិសេសជំនួសឲ្យនឺរ៉ូនដែលជារួមញ័រហើយនឹងសារធាតុគីមីពិសេសបាទណាបាទអញ្ចឹងយើងចប់ចំណុចទី 2.1 ប៉ុណ្ណឹងហើយយើងនឹងចូលទៅចំណុច 2.2 និយាយអំពីតម្រូវភាសារបស់ it បាទអញ្ចឹងបងប្អូនបានឃើញ it ឯនេះបាទនេះគឺជាសត្វ it បាទអញ្ចឹងក្រោយពីឃើញវីដេអូបន្តិចហ្នឹងលោកគ្រូចង់សួរបងប្អូនថាតើវាជាសារពាង្គកាយឯកកោសិកាឬក៏ពហុកោសិកាបាទណាបាទអញ្ចឹងវាគឺជាសារពាង្គកាយពហុកោសិកាហើយបាទអញ្ចឹងបើវាជាសារពាង្គកាយពហុកោសិកាវាធៀបជាមួយមនុស្សក៏ពហុកោសិកាដែរណាបាទនេះយើងមើលរូបរាងរបស់វាអញ្ចឹងសំណួរបន្ទាប់ទៀតគ្រូចង់សួរថាតើបើវាពហុកោសិកាតើវាមាននឺរ៉ូនដែរឬទេបាទបើវាជាពហុកោសិកាតើវាមាននឺរ៉ូនដែរឬទេនេះអ៊ីតហើយណាបាទដៃឌីម៉ឹកណាដៃឌីម៉ឹកអញ្ចឹងបាទអញ្ចឹងសំណួរដែលសួរថាបើវាពហុហើយតើវាមាននឺរ៉ូនដែរឬទេបាទអញ្ចឹងចម្លើយគឺវាមានហើយនឺរ៉ូនបាទអញ្ចឹងមកដល់ត្រឹម it នឺរ៉ូនមានហើយអញ្ចឹងលោកគ្រូចង់សួរតទៅទៀតថាបើវាមានហើយតើនឺរ៉ូននោះតម្រៀបចេញជាខួរក្បាលដូចមនុស្សដូចសត្វកពើអីដទៃទៀតដែរឬទេបាទអញ្ចឹងចម្លើយគឺនឺរ៉ូនមានហើយតែមិនទាន់តម្រៀបចេញជាខួរក្បាលខួរឆ្អឹងខ្នងអីទេគឺនឺរ៉ូនរបស់វានៅពាសពេញរាងកាយតែម្ដងគ្មានខួរក្បាលអីច្បាស់លាស់ទេបាទណាអញ្ចឹងយើងទៅមើលខ្លឹមសារមេរៀនតែម្ដងបាទអញ្ចឹងចំពោះតម្រូវភាសារបស់ it គឺមានលក្ខណៈជាបណ្ដាញសរសៃប្រសាទបាទ it គ្មានមជ្ឈមណ្ឌលគ្មានខួរក្បាលឬខួរឆ្អឹងខ្នងអីទេបាទគឺអត់មានទាំងអស់នេះដូចជាយើងឃើញនៅក្នុងរូបគឺកោសិកាប្រសាទរបស់វានឹងគឺគេគូសជាពណ៌ស្វាយឃើញទេគឺវានៅជាបណ្ដាញពេញរាងកាយតែម្ដងគ្មានកន្លែងណាមួយផ្ដុំទៅជាខួរក្បាលខួរឆ្អឹងខ្នងគឺគ្មានទាំងអស់ណាបាទឧទាហរណ៍នៅពេលដែលប្រម៉ោយរបស់ it ប៉ះអាហារនេះប្រម៉ោយរបស់វាប៉ះអាហារអញ្ចឹងអាំងផ្លូចប្រសាទធ្វើដំណើរយឺតទៅគ្រប់ផ្នែកទាំងអស់នៃសារពាង្គកាយហើយ it ក៏បង្វិលខ្លួនទៅរកអាហារឯប្រម៉ោយទាំងអស់ធ្វើការរួមគ្នាដើម្បីចាប់យកអាហារនិងដាក់ចូលក្នុងមាត់ណាឃើញទេនេះបាទអញ្ចឹងនេះគឺជាមាត់របស់វាហើយនេះគឺជាប្រម៉ោយរបស់វាដែលយើងឃើញនៅក្នុងវីដេអូមិញណាបាទអញ្ចឹងសរុបមកវិញនេះគឺជាតម្រូវប្រសាទមួយរបស់ it ដែរបាទវាអត់មានខួរក្បាលខួរឆ្អឹងខ្នងទេប៉ុន្តែវាមានកោសិកាប្រសាទដែរគ្រាន់តែថាវាអត់ទាន់តម្រៀបឲ្យចេញជាមជ្ឈមណ្ឌលឬក៏ខួរក្បាលអីទេបាទតែនៅពេលដែលមានស្អីមួយមកប៉ះវាគឺព័ត៌មានប្រសាទនឹងរត់ពេញរាងកាយរបស់វាទាំងអស់ប៉ះត្រង់នេះក៏ដោយប៉ះត្រង់នេះក៏ដោយប៉ះត្រង់ប្រម៉ោយរបស់វាក៏ដោយបាទគឺដឹងតែរត់ពេញរាងកាយទាំងអស់បាទអញ្ចឹងតម្រូវប្រសាទរបស់ it គឺមានតែប៉ុណ្្នឹងទេហើយយើងក៏បញ្ចប់វាទៅយើងចូលទៅចលែនវិញម្ដងបាទអញ្ចឹង 2.3 និយាយពីចលែនប្រហែលជាអ្នកទាំងអស់គ្នាធ្លាប់ស្គាល់ហើយជាពិសេសនៅថ្នាក់ទី10ដែលនិយាយអំពីសត្វមេរៀនសត្វហើយត្រង់ចំណុចដង្កូវខ្លួនកង់បាទណាអញ្ចឹងនៅក្នុងថ្នាក់ទី10នោះគឺយើងគ្រាន់តែលម្អិតពីការបន្តពូជហើយនឹងទូទៅរបស់ចលែនទេមិនឈានទៅដល់ប្រព័ន្ធប្រសាទអីជាក់លាក់ទេបាទអញ្ចឹងនៅក្នុងចំណុចតម្រូវប្រសាទចលែនគឺគេបញ្ជាក់ថាវាមានមជ្ឈមណ្ឌលប្រសាទនិងបរិមណ្ឌលប្រសាទបាទពីព្រោះវាជាសារពាង្គកាយពហុកោសិកាហើយបាទយើងមើលឃើញហើយវាធំហើយអញ្ចឹងវាមាននឺរ៉ូនហើយអញ្ចឹងនឺរ៉ូនរបស់វាតម្រៀប
ជាមជ្ឈមណ្ឌលប្រាសាទនិងបរិមណ្ឌលប្រាសាទហើយបាទហើយមជ្ឈមណ្ឌលប្រាសាទវាមានខួរក្បាលភ្ជាប់ជាមួយនឹងសរសៃប្រាសាទពុះរឹងមួយគូបាទហើយសរសៃប្រាសាទនេះរីកធំនៅតាមកង់នីមួយៗហៅថាកង់ឃ្លីយ៉ុងបាទអញ្ចឹងកង់ឃ្លីយ៉ុងវាកើតពីតួកោសិកាមួយក្រុមនិងអន្តរណឺរ៉ូនតួកោសិកាហ្នឹងគឺសំដៅទៅលើតួកោសិកាណឺរ៉ូនហើយទាំងអស់គ្នាបានស្គាល់ពីកោសិកាណឺរ៉ូនហ្នឹងតាំងតែពីទី9មកម្លេះណាអញ្ចឹងมันពិបាកនឹងយល់ទេហើយបរិមណ្ឌលប្រាសាទគឺវាកើតឡើងពីបណ្ដាញសរសៃប្រាសាទដែលដុះចេញពីសរសៃប្រាសាទពុះរឹងមួយគូហ្នឹងហើយនឹងខួរក្បាលអញ្ចឹងយើងទៅមើលរូបគុំតែម្ដងបាទនេះគឺជាសត្វចន្លេនបាទសំទោសរូបនេះគឺសខ្មៅទេប៉ុន្តែនេះគឺជាសត្វចន្លេនដែលយើងឃើញជាបណ្ដោយខ្លួនរបស់វាហើយគេពុះវាជា2បាទអញ្ចឹងនេះគឺមាត់របស់វាហើយនេះគឺជាសរសៃប្រាសាទពុះរឹងបាទមានមួយគូអញ្ចឹងនៅពេលដែលយើងមើលពីចំហៀងឃើញវាត្រួតស៊ីគ្នាតែដល់ពេលយើងមើលពីទទឹងគឺយើងឃើញមួយគូបែបនេះណាបាទហើយនេះគឺជាកង់ឃ្លីយ៉ុងខួរក្បាលបាទហើយនេះក៏ជាកង់ឃ្លីយ៉ុងខួរក្បាលដែរបាទហើយសរសៃទូចដែលបែកចេញពីកង់ឃ្លីយ៉ុងនេះគឺជាបរិមណ្ឌលរបស់វាហើយណាគឺជាបរិមណ្ឌលរបស់វាហើយអញ្ចឹងចលេនវាជាសារពាង្គកាយភុកោសិកាវាមានកោសិកាណឺរ៉ូនហើយកោសិកាណឺរ៉ូនទាំងនោះតម្រៀបគ្នាចេញជាខួរក្បាលនិងខួរឆ្អឹងខ្នងសំទោសចេញជាកង់ឃ្លីយ៉ុងខួរក្បាលនិងសរសៃប្រាសាទពុះរឹងហើយបាទមានជាមជ្ឈមណ្ឌលបរិមណ្ឌលហើយបាទច្បាស់លាស់ហើយណាបាទប៉ុន្តែសំណួរសួរថាតើវាមានសរីរាង្គវិញ្ញាណអត់ណាបាទវាមិនមែនអត់ទេវាមានតិចតួចទៅលើស្បែករបស់វាគ្រាន់តែដឹងថាក្តៅសើមត្រជាក់អីតិចតួចប៉ុណ្ណឹងតែបើឲ្យស្ដាប់ឮសំឡេងឯដូចយើងគឺអត់ទាន់មានទេណាបាទហើយនេះគឺជាបរិមណ្ឌលប្រាសាទរបស់វាបាទអញ្ចឹងចំពោះតម្រូវប្រាសាទចលេនគឺមានតែប៉ុណ្ណឹងទេគ្រាន់តែថាវាប្លែកពីអ៊ីតគឺវាមានបរិមណ្ឌលហើយនឹងមជ្ឈមណ្ឌលហើយបាទអញ្ចឹងយើងនឹងទៅស្វែងយល់ពីកដោបវិញម្ដងថាតើវាមានអីប្លែកខុសពីចលេនបាទអញ្ចឹងយើងទៅមើលបងប្អូនគ្នា 2.4 បាទនេះគឺជាសត្វកដោបបាទហើយចំណុចដែលជាពណ៌ក្រហមគឺមិនមែនជាប្រព័ន្ធប្រសាទទេជាទូទៅប្រព័ន្ធប្រសាទត្រូវបានគេ highlight ពណ៌លឿងណាបងប្អូនគ្នាឲ្យងាយចំណាំគឺត្រូវបានគេ highlight ពណ៌លឿងបាទអញ្ចឹងនេះគឺជាកង់ឃ្លីយ៉ុងខួរក្បាលអញ្ចឹងកដោបវាជាសត្វពហុកោសិកាហើយវាមានខួរក្បាលត្រឹមត្រូវហើយនេះក៏ជាកង់ឃ្លីយ៉ុងហើយនេះគឺជាសរសៃប្រាសាទពុះរឹងមួយគូណាអញ្ចឹងវាអត់ប្លែកខុសអីពីចលេនទេមានប្រហែលគ្នាចំពោះប្រព័ន្ធប្រាសាទបាទណាកង់ឃ្លីយ៉ុងដូចគ្នាបាទហើយនេះគឺជាពុកណាវាចាប់ដើមយើងចម្លែកខុសពីចលេនបន្តិចឯងបាទអញ្ចឹងចំពោះកដោបវាមានខួរក្បាលសរសៃប្រាសាទពុះរឹងមួយគូនិងកង់ឃ្លីយ៉ុងនៅតាមបណ្ដោយដងខ្លួនបាទហើយកដោបមានសរីរាង្គវិញ្ញាណសាំញ៉ាំជាងចលេនហើយចលេនវាគ្រាន់តែមានស្បែកអាចដឹងពីក្តៅត្រជាក់តិចតួចតែកដោបវាមានភ្នែកវាមានពុកនិងពន្លកជីវហាវិញ្ញាណមួយចំនួនណាអញ្ចឹងវាចាប់ដើមសាំញ៉ាំជាងចលេនហើយវាក៏កាន់តែសាំញ៉ាំជាងប្រូទីសដែរខណៈពេលដែលប្រូទីសអត់មានណឺរ៉ូនសោះហើយយើងមកដល់ 2.4 កដោបវាមានណឺរ៉ូនហើយណឺរ៉ូនតម្រៀបគ្នាទៅជាខួរក្បាលទៅជាសរសៃប្រសាទពុះរឹងទៀតបាទអញ្ចឹងគឺវាកាន់តែសាំញ៉ាំហើយបាទអញ្ចឹងកដោបគឺមានតែប៉ុណ្្នឹងទេហើយយើងបញ្ចប់ចំណុច 2.4 ហើយយើងក៏បញ្ចប់ចំណុចទី2ធំដែរប៉ុន្តែយើងទៅមើលការអនុវត្តបាទអនុវត្តសំណួរអនុវត្តគេសួរចូលប្រៀបធៀបតម្រូវប្រាសាទរបស់ប្រូទីសអ៊ីតចលេននិងកដោបបាទអញ្ចឹងបងប្អូនមានពេល20វិនាទីក្នុងការគិតថាតើអាទាំង4ហ្នឹងវាខុសគ្នាត្រង់ចំណុចណាខ្លះបាទចិត្តដល់ហើយចិត្តអស់ម៉ោងហើយ20វិនាទីអូខេអញ្ចឹងយើងទៅមើលចម្លើយ
លោកគ្រូមានតារាងមួយបាទដែលតារាងនេះជួយឈរគឺនិយាយពីសត្វមានប្រូទីសអ៊ីតចិនលេនកដោបហើយនេះចំនួនកោសិកានឺរ៉ូនមជ្ឈបរិមណ្ឌលហើយនិងមជ្ឈមណ្ឌលហើយនិងសរីរវិញ្ញាណបាទអញ្ចឹងយើងទៅមើលប្រូទីសចំនួនកោសិការបស់វាគឺឯកកោសិកាអញ្ចឹងបើឯកវាមាននឺរ៉ូននៅបាទគឺគ្មានទេអញ្ចឹងបើអត់មាននឺរ៉ូនផងវាអត់មានខួរក្បាលទេវាអត់មានតិចចំហុយទេគឺអត់មានទេបាទគាត់ថាសរីរាង្គវិញ្ញាណរបស់វាគឺមានជារោមញ័របើសិនជាប៉ារ៉ាមេស៊ីណាបាទហើយយើងទៅមើលអ៊ីតវិញឯកឬក៏ពហុបាទគឺពហុហើយអញ្ចឹងបើពហុវាមាននឺរ៉ូននៅបាទអញ្ចឹងគឺវាមានហើយប៉ុន្តែនឺរ៉ូនរបស់វាតម្រៀបចេញជាខួរក្បាលតម្រៀបចេញជាបរិមណ្ឌលមជ្ឈមណ្ឌលនៅបាទគឺគ្មានទេបាទប៉ុន្តែកោសិកាប្រសាទរបស់វាតម្រៀបនៅពេញរាងកាយតែម្ដងឃើញទេអញ្ចឹងវាមានសរីរាង្គវិញ្ញាណនៅបាទគឺអត់មានទេឃើញទេបាទអញ្ចឹងយើងទៅមើលចលែនពហុមានកោសិកានឺរ៉ូនហើយវាមានបរិមណ្ឌលមជ្ឈមណ្ឌលនៅបាទអញ្ចឹងកោសិកានឺរ៉ូនរបស់វាតម្រៀបចេញជាខួរក្បាលចេញជាសរសៃប្រសាទពុះរឹងដែលជាមជ្ឈមណ្ឌលដែលជាបរិមណ្ឌលហើយណាប្រព័ន្ធប្រសាទចាប់ដើមមានមជ្ឈមណ្ឌលបរិមណ្ឌលហើយបាទតែវាមានសរីរវិញ្ញាណដែរគឺមានដែរគឺកាយវិញ្ញាណរបស់វារស់ទៅនឹងកម្ដៅលំញ័រតិចតួចតែប៉ុណ្ណឹងឯងបាទអញ្ចឹងយើងមកមើលកដោបវិញកដោបពហុកោសិកានឺរ៉ូនមានហើយបរិមណ្ឌលប្រសាទមជ្ឈមណ្ឌលប្រសាទក៏មានដែរដូចចលែនអត់ខុសគ្នាទេប៉ុន្តែអ្វីដែលវាប្លែកខុសពីចលែននោះគឺសរីរវិញ្ញាណវាមានដែរដែលវាមានភ្នែកពុកនិងពន្លកជីវវិញ្ញាណឃើញទេអញ្ចឹងតាមរយៈតារាងមួយនេះក៏ជាភាពងាយស្រួលដែរសម្រាប់បងប្អូនក្នុងការប្រៀបធៀបបាទអញ្ចឹងឧបមាថាបើយើងប្រៀបធៀបអ៊ីតជាមួយកដោបឃើញទេអញ្ចឹងឃើញខុសគ្នាកន្លែងដូចគ្នាកន្លែងខុសគ្នាគឺឃើញមើលត្រង់បរិមណ្ឌលគឺអ៊ីតអត់មានទេប៉ុន្តែកដោបមានហើយមជ្ឈមណ្ឌលបរិមណ្ឌលឃើញទេហើយសរីរាង្គវិញ្ញាណអ៊ីតអត់មានទេតែកដោបមានហើយឃើញទេអញ្ចឹងប្រើតារាងហ្នឹងគឺងាយស្រួលមែនទែនបើសិនជាប្រឡងគេសួរឲ្យប្រៀបធៀបក្រុមណាមួយជាមួយក្រុមណាមួយគឺបងប្អូនមើលតារាងហ្នឹងទៅគឺងាយយល់មែនទែនណាបាទអញ្ចឹងយើងទៅមើលចលែនមួយកដោបវិញឃើញទេចំណុចដែលវាខុសគ្នាគឺត្រង់តែកន្លែងសរីរាង្គវិញ្ញាណទេត្រង់ថាចលែនវាមានតែកាយវិញ្ញាណតិចតួចរស់នឹងលំញ័រតិចតួចប៉ុន្តែកដោបគឺវាមានភ្នែកមានពុកពន្លកជីវហើយបាទណាអញ្ចឹងសរុបមកគឺប្រើតារាងមួយនឹងទៅគឺយើងអាចប្រៀបធៀបបានទាំងអស់ដោយឆ្លើយតបទៅនឹងវត្ថុបំណងទី2របស់យើងបាទអញ្ចឹងយើងបញ្ចប់ចំណុចទី2ដោយជោគជ័យហើយនៅវីដេអូបន្ទាប់ទៀតលោកគ្រូនឹងបញ្យល់ពីចំណុចទី3ដែលនិយាយអំពីតម្រូវប្រសាទសត្វឆ្អឹងកងវិញម្ដងចំពោះមនុស្សបាទអញ្ចឹងថ្ងៃនេះលោកគ្រូមានតែចំណុចទី2ទេហើយអរគុណច្រើនទាំងអស់គ្នាដែលបានតាមដានទស្សនាស្ដាប់និងខិតខំស្វ័យសិក្សាបាទអញ្ចឹងជូនពរឲ្យបងប្អូនមានសុខភាពល្អគេចផុតពី COVID-19 ណាបាទចាអរគុណច្រើនជំរាបលាទាំងអស់គ្នា